បាទនៅក្នុងលោកយើងនេះគឺមានមនុស្សមិនតិចនោះឡើយដែលត្រូវរស់នៅត្រាំត្រែងជាមួយនឹងសេចក្តីទុក្ខសោកព្រោះតែបញ្ហាកើតមានឡើងនៅក្នុងជីវិតបើទោះជាបញ្ហានោះបានកើតឡើងរួចហើយបាទនៅពេលដែលបញ្ហានោះបានបញ្ចប់ទៅបាទសេចក្តីទុក្ខក៏បានរលត់ទៅដែរបាទនៅពេលដែលបញ្ហានោះកើតឡើងមកជាថ្មីម្ដងទៀតនៅក្នុងសាច់រឿងដដែលសេចក្តីទុក្ខក៏កើតឡើងមកជាថ្មីពលគឺរស់នៅតែជាមួយបញ្ហាដដែលកើតទុក្ខដដែលដោយមិនព្រមដោះលែងបញ្ហាដើម្បីឲ្យផ្លូវចិត្តរបស់ខ្លួនឯងមានសេរីសួស្តីនោះទេបាទតើមានមូលហេតុអ្វីទើបបណ្ដាលឲ្យមានបាទសភាពចិត្តបែបនេះកើតឡើងតើយើងត្រូវធ្វើដូចម្តេចដើម្បីរំដោះចិត្តរបស់យើងឲ្យរួចផុតអំពីការយកបញ្ហាមកចងទុកក្នុងចិត្តរបស់យើងដោយមិនព្រមដោះលែងហើយត្រូវរស់នៅជាមួយនឹងសេចក្តីទុក្ខជាមួយនឹងបញ្ហាដដែលនោះបាទហេតុផលដែលបណ្ដាលឲ្យយើងមានការគិតនឹងការរស់នៅក្នុងសភាពបែបនេះគឺដោយសារតែខ្វះការត្រេះរិះដោយប្រើបញ្ញាគេហៅថានៅក្នុងធម៌បាទគេចាត់ទុកថាជាវិបស្សនាបាទគឺជាការមើលឃើញបញ្ហាដោយប្រើបញ្ញាបាទអញ្ចឹងគឺបានន័យថាចិត្តរបស់យើងមិនទាន់ទទួលបាននូវការអប់រំចិត្តខ្លួនឯងដើម្បីឲ្យមើលឃើញច្បាស់អំពីសច្ចភាពនៃជីវិតដោយព្រមទទួលថាបាទជីវិតមនុស្សដែលកើតមកហើយគឺតែងតែមានរូបមានទុក្ខជារឿងធម្មតាបាទគឺគ្មាននរណាម្នាក់ដែលអាចជៀសផុតពីសេចក្តីទុក្ខសោកនោះបាននោះឡើយបាទដូច្នេះដើម្បីកុំឲ្យយើងមានទុក្ខលុះត្រាតែយើងព្យាយាមបាទអប់រំចិត្តខ្លួនឯងធ្វើយ៉ាងណាដើម្បីកុំឲ្យទុក្ខសោកដែលយើងកើតមាននោះបាទវាមានឥទ្ធិពលញោមញីនៅក្នុងចិត្តរបស់យើងដដែលបាទប្រសិនបើយើងជួបបញ្ហាជាលើកដំបូងយើងមានទុក្ខសោកនោះគឺជាសភាវគតិមួយដែលពុំអាចកាត់ផ្ដាច់បាននោះទេបាទក៏ប៉ុន្តែប្រសិនបើទុក្ខនោះជាបញ្ហាដដែលដូច្នេះគឺយើងគួរតែលះបង់ដោយប្រើនៅវិបស្សនាញាណបានន័យថាជាការប្រើបញ្ញាមើលឃើញសេចក្តីទុក្ខគឺជារឿងដែលធម្មតាជារឿងដែលសាមញ្ញនៅក្នុងលោកយើងនេះបាទគឺបញ្ហាដែលកើតមកហើយចំពោះយើងនោះបាទគឺវាមានហេតុនិងបច្ច័យរបស់វាច្បាស់លាស់ណាស់បាទគឺវាកើតឡើងហើយក៏រលត់ទៅវិញបាទវាអ្វីដែលក្នុងលោកយើងនេះកើតមកហើយវាមិនអាចថិតថេរគង់វង្សយូរអង្វែងនោះឡើយវាត្រូវតែរលត់ទៅវិញកើតហើយរលត់បាទអញ្ចឹងឲ្យយើងចេះមើលឃើញអំពីសច្ចភាពនៃជីវិតជាសច្ចធម៌ជាសេចក្តីទុក្ខបាទមានរូបមានទុក្ខដែលយើងជៀសមិនផុតហើយទុក្ខសោកដែលយើងបានជួបប្រទះនៅពេលនេះគឺមានហេតុបច្ច័យច្បាស់លាស់ណាស់វាមិនដានៅសុកយើងមកជួបទុក្ខបែបនោះទេបានលុះត្រាតែយើងបានសាងនៅកម្មដែលផលត្រូវហុចឲ្យយើងពេលនេះបាទទើបមានរឿងបណ្ដាលឲ្យយើងជួបទុក្ខបែបនេះបាទដូច្នេះគឺយើងព្រមបើកចិត្តទទួលយកហើយរកវិធីដើម្បីរំដោះជីវិតខ្លួនឯងឲ្យរួចផុតពីសេចក្តីទុក្ខនោះតាមរយៈការប្រើនៅបញ្ញាអប់រំចិត្តនៅក្នុងផ្លូវនៃព្រះធម៌ដែលគេហៅភាសាធម៌ថាជាវិបស្សនាបាទនៅពេលដែលយើងធ្វើការវឹកហាត់អប់រំចិត្តរបស់ខ្លួនយើងមកដល់ចំណុចមួយដែលគេហៅថាជាសច្ចានុលោមមគ្គញាណបាទបានន័យថាជាញាណដែលព្រមទទួលស្គាល់បាទពីបាទអ្វីដែលជាសេចក្តីទុក្ខចំពោះជីវិតមនុស្សចាត់ទុកជារឿងធម្មតាបាទន័យថាយើងអនុលោមយើងព្រមទទួលយកតាមមើលឃើញបាទអំពីដំណើរកើតហើយចាស់ឈឺស្លាប់ដំណើរកើតហើយរលត់ដំណើរបែកធ្លាយទៅវិញបាទឃើញទោសនៃជីវិតនេះឃើញទោសនៃសង្ខារនេះបាទគឺគួរឲ្យភ័យខ្លាចគឺគួរឲ្យយើងជៀសវាងគឺគួរឲ្យយើងមិនគួរចងសេចក្តីទុក្ខដើម្បីឲ្យកាយរូបកាយរបស់យើងចិត្តវិញ្ញាណរបស់យើងរស់នៅលើលោកនេះតទៅទៀតនោះឡើយបាទអញ្ចឹងនៅពេលដែលយើងបានធ្វើការវឹកហាត់ចិត្តរបស់យើងមកដល់ចំណុចសច្ចានុលោមមគ្គញាណបានន័យថាព្រមទទួលយកនៅសច្ចភាពនៃជីវិតថាទុក្ខនោះគឺជារឿងដ៏សាមញ្ញបំផុតហើយត្រូវខំរងមធ្យោបាយដើម្បីចេញចាកពីសេចក្តីទុក្ខនោះបាទអញ្ចឹងនៅពេលដែលយើងគិតបែបនេះហើយអញ្ចឹងបានន័យថាចិត្តរបស់យើងចាប់ផ្ដើមជ្រះស្រឡះបាទយើងលែងចងចិត្តរបស់យើងឲ្យវិលវល់ជាមួយបញ្ហាដដែលដែលជារឿងដ៏សាមញ្ញដែលជារឿងមានហេតុបច្ច័យច្បាស់លាស់ដែលយើងមិនគួរត្រូវងឿងឆ្ងល់ខ្លាំងនោះឡើយបាទដូច្នេះនៅពេលណាដែលយើងធ្វើចិត្តឲ្យយើងស្លាស់ល្អយើងនឹងផ្ដាច់ខ្លួនចេញអំពីចិត្តជាបឋមជនចិត្តដែលពោពេញទៅដោយកិលេសតណ្ហាបាទនៅពេលនោះចិត្តរបស់យើងនឹងសស្អាតហើយចាប់ផ្ដើមធ្វើដំណើរទៅឆ្លងផុតចេញអំពីបឋមជនដែលគេហៅថាកោតបឋមជនបាទឆ្ពោះទៅកាន់កោត្រភូតញាណ
បាទគឺជាញាណកម្រិតខ្ពស់ញាណកម្រិតរបស់ព្រះអរិយៈរបស់បុគ្គលកម្រិតមានការយល់ដឹងកម្រិតជាន់ខ្ពស់បាទអញ្ចឹងនៅពេលនោះយើងនឹងទទួលបានផ្លូវបាទគេហៅថាជាមគ្គញាណហើយបន្ទាប់មកផលញាណនឹងសម្រេចបាននៃការចាកចេញពីសេចក្តីទុក្ខឆ្ពោះទៅកាន់បាទទី1ដែលជាការផុតរំលត់នៃសេចក្តីទុក្ខពលគឺជាព្រះនិព្វានបាទដូច្នេះបាទការដែលយើងរស់នៅក្នុងជីវិតប្រកក្តីប្រចាំថ្ងៃរបស់យើងនេះបាទយើងត្រូវចេះសម្លឹងមើលសេចក្តីទុក្ខសោកដែលយើងកំពុងតែជួបនេះគឺជារឿងដ៏សាមញ្ញជាទីបំផុតដែលធម្មជាតិរបស់មនុស្សនៅក្នុងលោកទាំងមូលគឺត្រូវតែជួបប្រទះបាទហើយទុក្ខសោកដែលយើងបានជួបប្រទះវាមានហេតុនិងបច្ច័យរបស់វាច្បាស់លាស់ណាស់យើងបានសាងកម្មទើបយើងជួបផលបែបនេះយើងព្រមបើកចិត្តទទួលយកយើងព្រមអនុលោមទៅតាមរឿងរ៉ាវដែលកើតមានឡើងដោយបញ្ឈប់សេចក្តីងឿងឆ្ងល់ថាហេតុអ្វីបានជាជីវិតខ្ញុំដូច្នេះហេតុអ្វីបានជាខ្ញុំត្រូវរស់នៅក្នុងទុក្ខហេតុអ្វីបានជាខ្ញុំជួបរឿងអកុសលម្ដងហើយម្ដងទៀតនៅពេលដែលយើងយល់ច្បាស់អំពីសច្ចភាពនៃជីវិតបាទចិត្តរបស់យើងលែងងឿងឆ្ងល់ចិត្តរបស់យើងកើតនៅការអនុលោមព្រមទទួលយកបាទអញ្ចឹងកោតបឋិជននឹងផ្ដាច់ចេញអំពីចិត្តរបស់យើងឆ្ពោះទៅកាន់កោត្រភូតញាណបាទសម្រាប់បានមគ្គញាណផលញាណនឹងធ្វើដំណើរឆ្ពោះទៅកាន់ផ្លូវរំលត់ទុក្ខពលគឺលែងវិលកើតវិលស្លាប់តទៅទៀតដែលហៅថាជាព្រះនិព្វានបាទដូច្នេះការមានប្រយោជន៍អ្វីដែលយើងត្រូវរស់នៅជាមួយបញ្ហាដដែលបាទយើងចង់ឲ្យអ្នកណាស្រឡាញ់យើងស្មើចង់ស្មើដើមគិតពីយើងស្មើចង់ស្មើដើមអ្នកណាឲ្យតម្លៃយើងបាទចង់បានអ្វីពីអ្នកដទៃគឺគ្មានទេបាទគឺមិនបានដូចចិត្តយើងទេបាទសូម្បីតែខ្លួនយើងក៏យើងពុំអាចផ្ដល់នៅសេចក្តីសុខសុភមង្គលផ្លូវចិត្តឲ្យខ្លួនឯងបានផងតែយើងរំពឹងអ្វីដែលចង់បានសេចក្តីសុខសុភមង្គលដែលស្ថិតនៅលើកណ្ដាប់ដៃស្ថិតនៅលើខ្យល់មាត់របស់អ្នកដទៃនោះបាទគឺជារឿងមួយដែលពិបាកនឹងទៅរួចហើយក៏គ្មានន័យអ្វីខ្លឹមសារតតែសោះបាទត្រឹមតែពាក្យសរសើរត្រឹមតែពាក្យលើកដំកើងបញ្ចូលរួមជួនកាលជាពាក្យដែលកើតចេញអំពីបាទចិត្តបញ្ចាយបញ្ចាមិនផុសចេញពីចិត្តបរិសុទ្ធផងនោះបាទតើមានប្រយោជន៍អ្វីដែលយើងចង់បានវត្ថុคล้ายៗទាំងអស់នោះសភាវៈធម៌คล้ายៗទាំងអស់នោះយកមកធ្វើជាការកំណត់នៅអរិយាប័ត្រក្នុងជីវិតរស់នៅជាប្រដប់ក្តីប្រចាំថ្ងៃរបស់យើងឬក៏ត្រូវធ្វើឲ្យយើងត្រូវថមថយតម្លៃនៅក្នុងភាពជាខ្លួនឯងនោះបានដូច្នេះបាទគឺលះបង់ចោលទៅបានបាទអាចកាត់បន្ថយបាទបន្តបន្តិចបាទរហូតដល់ចំណុចមួយដែលយើងព្រមទទួលយកទាំងស្រុងបាទអនុលោមយកបាទនៅរឿងរ៉ាវនៅក្នុងជីវិតដែលគួរឲ្យបាទចាក់ចេញនេះបាទគឺគ្មានអ្វីដែលគួរយើងត្រូវជាប់ជំពាក់នឹងជីវិតនោះឡើយបាទសូមអរគុណបាទសូមជូនពរបាទបងប្អូនកូនក្មួយទាំងអស់បាទជួបប្រទះតែពុទ្ធពរទាំង4ប្រការកុំបីឃ្លៀងឃ្លាតឡើយបាទសម្រាប់ពេលនេះបាទសូមអរគុណសូមជម្រាបលាបាទ